សហរដ្ឋអាមេរិកឥឡូវវិញបានធ្វើការប្រកាសផ្តល់ជំនួយសន្តិសុខបន្ថែមទៀត1000ចាដែលមានចំនួន1000លានដុល្លារទៅដល់ប្រទេសអ៊ុយក្រែនប្រធានាធិបតីចាប្រធានាធិបតីអាមេរិកលោកជូបៃដិននៅថ្ងៃពុធសប្តាហ៍នេះបានបញ្ជាក់ថាប្រទេសរបស់លោកនឹងផ្តល់កញ្ចប់ជំនួយសន្តិសុខបន្ថែមដល់អ៊ុយក្រែនដែលមានតម្លៃជាង1000លានដុល្លារព្រមទាំងជំនួយមនុស្សធម៌ដែលមានតម្លៃ225លានដុល្លារលោកបៃដិនបានធ្វើការជូនដំណឹងទៅដល់សមាភិកអ៊ុយក្រែនរបស់ខ្លួនគឺលោកវ៉ូឡូឌីមៀសេលែនស្គីអំពីការសម្រេចចិត្តខាងលើនេះក្នុងកំឡុងការសន្ទនាតាមទូរស័ព្ទនៅថ្ងៃពុធសប្តាហ៍នេះបើតាមសេចក្តីថ្លែងការណ៍របស់សេតាវិមានលោកបៃដិនបាននិយាយថាជំនួយសន្តិសុខនេះនឹងរួមបញ្ចូលទាំងការបន្ថែមកំភ្លើងធំនិងអាវុធការពារឆ្នេរសមុទ្រព្រមទាំងគ្រាប់រំសេវសម្រាប់កំភ្លើងធំនិងប្រព័ន្ធរ៉ុកកែតទំនើបដែលអ៊ុយក្រែនត្រូវការនោះដើម្បីគ្រប់គ្រងប្រតិបត្តិការការពារជាតិរបស់ពួកគេនៅក្នុងតំបន់ដុនបាសភាគខាងកើតអ៊ុយក្រែនលោក Biden បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ទៀតថាជំនួយមនុស្សធម៌នឹងជួយប្រជាជននៅអ៊ុយក្រែនក្នុងនោះមានទាំងការផ្គត់ផ្គង់ទឹកស្អាតការផ្គត់ផ្គង់ផ្នែកវេជ្ជសាស្ត្រនិងការថែទាំសុខភាពសំខាន់ៗរួមមានអាហារទីជម្រកនិងសាច់ប្រាក់សម្រាប់គ្រួសាររងគ្រោះដើម្បីទិញរបស់របរសំខាន់ៗទន្ទឹមនឹងគ្នានោះផងដែររដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Lloyd Austin ក៏បានកោះប្រជុំប្រទេសជាង45នៅទីក្រុង Brussels នៅថ្ងៃពុធសប្តាហ៍នេះផងដែរដើម្បីធ្វើការពិភាក្សាអំពីការគាំទ្រទៅដល់អ៊ុយក្រែនជាមួយគ្នានេះលោក Biden បានបញ្ជាក់យ៉ាងដូចនេះថាយើងបានពិភាក្សាអំពីកិច្ចខិតខំប្រឹងប្រែងរបស់លោករដ្ឋមន្ត្រីការពារជាតិ Austin នៅទីក្រុង Brussels នៅក្នុងថ្ងៃនេះដើម្បីសម្របសម្រួលការគាំទ្រអន្តរជាតិបន្ថែមសម្រាប់កងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនផងដែរ